មនុស្សគ្រប់រូបនរណាក៏ធ្លាប់មានបទពិសោធន៍ឈឺក្បាលដែរការឈឺក្បាលម្ដងម្កាលគេអាចទិញថ្នាំមកលេបបំបត្តិការឈឺចាប់បានដូចជា Tylenol ឬក៏ Paracetamol ជាដើមដោយមិនបាច់មានវេជ្ជបញ្ជាប៉ុន្តែប្រសិនបើការឈឺក្បាលនោះមានសភាពធ្ងន់ធ្ងរមានសញ្ញាអាសន្នគឺអ្នកជំងឺត្រូវទៅជួបគ្រូពេទ្យជាបន្ទាន់តាមមូលហេតុអ្វីបណ្ដាលឲ្យឈឺក្បាលពេលព្រឹកតើការឈឺក្បាលបែបណាដែលជាសញ្ញាអាសន្នគួរឲ្យបារម្ភនៅក្នុងនីតិសុខភាពប្រចាំសប្ដាហ៍នេះអ្នកស្រីម៉ៅសុធានីសូមរាយការណ៍ជូនពិស្ដារអំពីរឿងនេះអ្នកជំនាញសុខភាពលើកឡើងថាសញ្ញាអាសន្ននៃការឈឺក្បាលដែលអាចបង្កគ្រោះថ្នាក់ដល់អាយុជីវិតគឺនៅពេលដែលកំពុងឈឺក្បាលនោះមានអាការៈស្ពឹកដៃស្ពឹកជើងរង្គនិងក្តៅខ្លួនថែមទៀតចាប់ប៉ះសិនបើមានករណីទាំងនេះកើតឡើងភ្លាមៗអ្នកជំងឺត្រូវរស់រានយកទៅមន្ទីរពេទ្យជាបន្ទាន់ដើម្បីសង្គ្រោះជីវិតជាវិជ្ជបណ្ឌិតជំនាញខ្មែរអាមេរិកលោកផេងសុធីដែលបច្ចុប្បន្នធ្វើការនៅក្នុងមន្ទីរពេទ្យ1នៅក្នុងរដ្ឋកាលីហ្វ័រញ៉ាមានប្រសាសន៍ប្រាប់អសីស្រីតាមទូរស័ព្ទថាបញ្ហាឈឺក្បាលខ្លះបណ្ដាលឲ្យដាច់សរសៃឈាមក្នុងខួរក្បាលយូកាដូចសរសៃឈាមនៅក្នុងខួរក្បាលអាចបែកណាអានោះឈឺក្បាលនោះខ្លាំងបងគឺថាដូចគេចាក់ក្នុងខួរក្បាលនោះបងណាហើយពេលមានថ្ងៃមានអីដូចថាគេហៅ photophobia គឺថាភ្លើងអីហ្នឹងគឺថាធ្វើឲ្យដូចថាឈឺក្បាលខ្លាំងមែនតើណាអាហ្នឹងគឺយូហ្គាដូចថាអ្នកមានជំងឺលើសឈាមឬថាអត់ព្យាបាលជំងឺលើសឈាមអាចធ្វើឲ្យប្រសៃក្នុងខួរក្បាលផ្ទុះឲ្យមានឈាមនៅក្នុងខួរក្បាលបាទហ្នឹងសំខាន់ណាទៅពេទ្យព្រមនឹងឈឺក្បាលជួយឲ្យបានទៀតទៅដល់ពេទ្យប៉ុន្តែទៅពេទ្យឈឺក្បាលអត់មានក្តៅខ្លួនអត់មានដូចថាស្ពឹកដៃស្ពឹកជើងអត់មានរឹងកកអត់មានអាហ្នឹងអត់អីណាគេហទំព័រសុខភាពវេបអំឌីអដឹងថាគេអាចកាត់សម្គាល់រោគសញ្ញាអាសន្នមួយចំនួនទៀតដូចជាការឈឺក្បាលនោះចាប់ផ្ដើមភ្លាមៗក្នុងរយៈពេលពី1ឬក៏2វិនាទីបណ្ដាលឲ្យឈឺចុកចាប់ខ្លាំងហើយនេះអាចជាមូលហេតុមកពីជំងឺដាច់សរសៃឈាមក្នុងខួរក្បាលឬជំងឺរលាកខួរក្បាលយ៉ាងប៉ះសិនបាននៅពេលឈឺក្បាលនេះស្រវាំងភ្នែកខ្សោយកម្លាំងមានអារម្មណ៍ច្របូកច្របល់និងថែមទាំងក្តៅខ្លួននោះគឺត្រូវតែទៅមន្ទីរពេទ្យសង្គ្រោះជាបន្ទាន់ចាស់តើមូលហេតុអ្វីនាំឲ្យឈឺក្បាលពេលព្រឹកគណៈទំព័រសុខភាពវេបអឹមឌីឲ្យដឹងថាមូលហេតុមួយចំនួនដែលនាំឲ្យឈឺក្បាលនៅពេលក្រោកពីដំណេករួមមានការគេងមិនគ្រប់គ្រាន់ការប្រាថ្នាបំបត្តិការឈឺចាប់ច្រើនហួសហេតុរយៈពេលយូរការកកិតធ្មេញឬក៏ខំធ្មេញនៅពេលគេងស្រមុកខ្លាំងពេលគេងនិងករណីខ្លះទៀតគឺបណ្ដាលមកពីបញ្ហាបាត់ដង្ហើមខ្លីពេលគេងករណីបាត់ដង្ហើមខ្លីពេលគេងនេះគឺដោយសារតែសាច់ដុំបំពង់កបិទបំពង់ខ្យល់ហើយដែលมันអាចនាំខ្យល់អុកស៊ីហ្សែនចូលក្នុងសួតចាបញ្ហានេះហើយគឺបណ្ដាលឲ្យកម្រិតកាបូនឌីអុកស៊ីតឡើងខ្ពស់នៅក្នុងឈាមបង្កើនសម្ពាធនៅក្នុងក្បាលហើយដែលបណ្ដាលឲ្យឈឺក្បាលនៅពេលក្រោកឡើងពេលព្រឹកជាលោកវិចារបណ្ឌិតផេងសុធីមានប្រសាសន៍បន្ថែមថាការឈឺក្បាលនៅពេលព្រឹកនេះក៏អាចបណ្ដាលមកពីការគិតច្រើនមានបញ្ហាក្នុងគ្រួសារហើយខ្លះទៀតគឺទទួលទានសារ៉ាច្រើននៅពេលយប់មុនចូលគេងផងដែរហូមានច្រើនណាស់ឈឺក្បាលហ្នឹងអានឹងឈឺក្បាលហ្នឹងវានៅខ្លះញ៉ាំកាហ្វេរាល់ថ្ងៃពីថ្ងៃពេលធ្វើការញ៉ាំកាហ្វេ2-3កែវអញ្ចឹងក្នុងពេលព្រលឹមអញ្ចឹងហើយដល់ពេលថ្ងៃសៅរ៍ដល់ពេលអត់ជប់អត់ញ៉ាំកាហ្វេវាឡើងឈឺក្បាលហ្នឹងដូចថា caffeine withdrawal ហ្នឹងទី1ទី2អ្នកដែលញ៉ាំស្រាច្រើនពេលយប់ពេលគេងព្រលឹមបានក៏អាចនាំឲ្យឈឺក្បាលដែរហើយទី3មុនយើងគេងហ្នឹងយើងយករឿងឲ្យខ្វះទៅគេងជាមួយដូចថាយើងខ្វល់ខ្វាយច្រើនហើយអញ្ចឹងទៅណាដូចថារឿងដែលយើងយកទៅគេងជាមួយដល់ពេលយើងគឺប្រើយើងគេងអត់លក់ស្រួលតែពេលគេងអត់លក់ស្រួលវាអាចធ្វើឲ្យឈឺក្បាលដែរគេហទំព័រសុខភាពដដែលបន្តថាអ្នកមានបញ្ហាគេងរ៉ាំរ៉ៃគេងមិនលក់អ្នកមានបញ្ហាតានតឹងនៅក្នុងចិត្តការប្រាថ្នាបំបត្តិការឈឺក្បាលរយៈពេលយូរពេលខ្លះអាចបណ្ដាលឲ្យឈឺក្បាលកាន់តែច្រើនទៅវិញទេចាករណីឈឺក្បាលខ្លះគឺបណ្ដាលមកពីខ្នើយដោយសារតែខ្នើយនោះมันបានជួយទ្រក្បាលឲ្យបានល្អត្រឹមត្រូវបែរជាដាក់សម្ពាធទៅលើកញ្ចឹងកហើយនឹងស្មាតើការឈឺក្បាលចែកចេញជាប៉ុន្មានប្រភេទ
គេហទំព័រសុខភាពតតាឲ្យដឹងផងដែរថាការឈឺក្បាលនៅពេលក្រោកពីដំណេកពេលព្រឹកគឺមាន3ប្រភេទចាទី1ឈឺក្បាលតានតឹងគឺជាប្រភេទឈឺក្បាលធម្មតាដែលកើតឡើងម្ដងម្កាលគ្មានអ្វីគួរឲ្យព្រួយបារម្ភឡើយដោយគ្រាន់តែសម្រាកឬក៏ទទួលទានថ្នាំប៉ារ៉ាសេតាមុលឬថៃលណុលនោះនឹងបានធូរស្រាលឡើងវិញចាប្រភេទទី2គឺឈឺក្បាលប្រកាំងនិងមានរោគសញ្ញាមួយចំនួនទៀតដូចជាក្អួតចង្អោជាដើមចាប្រភពដដែលបន្តថា 50% នៃអ្នកឈឺក្បាលប្រកាំងគឺចាប់ផ្ដើមពីម៉ោង4ព្រឹកដល់ម៉ោង9ព្រឹកហើយឈឺញឹកញាប់យ៉ាងតិច15ដងក្នុងមួយខែជាចំណែកឯឈឺក្បាលប្រភេទទី3វិញគេឲ្យឈ្មោះថាឈឺក្បាលជាចង្កោមឈឺក្បាលជាចង្កោមនេះកើតឡើងម្ដងឬក៏ពីរដងក្នុងមួយថ្ងៃដែលមានរយៈពេលពី30ទៅ90នាទីហើយឈឺជាប់រយៈពេលចាប់ពី2ឬក៏3សប្ដាហ៍ឬក៏ឈឺរាប់ខែចាំមិនដូចជាអ្នកឈឺក្បាលប្រកាំងទេអ្នកឈឺក្បាលចង្កោមគឺឈឺចុកចាប់ខ្លាំងឈឺខ្ទប់ខ្ទោកនៅក្នុងផ្នែកម្ខាងនៃក្បាលមានអារម្មណ៍ពិបាកក្នុងខ្លួនតឹងច្រមុះក្តៅក្នុងភ្នែកឡើងក្រហមក្រហាយនិងហៀរទឹកភ្នែកតើគេត្រូវធ្វើដូចម្ដេចដើម្បីកុំឲ្យឈឺក្បាលនៅពេលក្រោកពីដំណេកព្រឹកឡើងជាគេហទំព័រសុខភាពវបអំឌីដដែលក៏បានឲ្យដឹងថាប៉ាសិនបើឈឺក្បាលប្រភេទទី2ឬទី3គឺចាំបាច់ត្រូវណាត់ជួបជាមួយគ្រូពេទ្យហើយចំណែកវិធីព្យាបាលវិញគឺវិជ្ជាបណ្ឌិតជំនាញនឹងធ្វើតេស្តសាកសួរពីមូលហេតុព្រមទាំងប្រវត្តិពីជំងឺផងមុនផ្ដល់ថ្នាំសម្រាប់បំបត្តិនឹងការពៀការឈឺក្បាលប្រកាំងឬក៏ការឈឺក្បាលចង្កោមចាកការគេងឲ្យបានគ្រប់គ្រាន់ការហាត់ប្រាណនិងការទទួលទានអាហារត្រួតត្រងសុខភាពគឺអាចជួយឲ្យមានសុខភាពល្អទាំងផ្លូវកាយនិងផ្លូវចិត្តអ្នកជំនាញសុខភាពណែនាំឲ្យកែប្រែទម្លាប់មួយចំនួនដូចជាត្រូវជួសគេងទៀងទាត់ពេលវេលាជារៀងរាល់ថ្ងៃគេងឲ្យបានយ៉ាងតិចបំផុតគឺ8ម៉ោងជៀសវាងប្រើទូរស័ព្ទមុនពេលជួសគេងកុំគេងនៅពេលថ្ងៃញ៉ាំអាហារឲ្យបាន4ម៉ោងមុនចូលគេងនិងជៀសវាងការទទួលទានបរាជ្រានិងកាហ្វេអ៊ីនមុនពេលចូលគេងដើម្បីកុំឲ្យខកខានទស្សនាវីដេអូថ្មីៗសូមចុច Subscribe រួចហើយចុចលើរូបបណ្ដឹង